យខ្ញុំក៏មានក្តីសម័យដូចមនុស្សគ្រប់គ្នាដែរតែខ្ញុំមិនថាក្តីសម័យនោះវាពិបាកក្នុងការធ្វើឲ្យខ្លាចជាការពិតជាងមនុស្សទូទៅខ្ញុំជាមនុស្សម្នាក់ដែលជឿទៅលើនិស័យហើយខ្ញុំក៏សង្ឃឹមថានិស័យនឹងធ្វើឲ្យខ្ញុំបានជួបមនុស្សម្នាក់ដែលអាចសម្រេចក្តីសម័យខ្ញុំឲ្យខ្លាចជាការពិតយើងអត់អាចនៅមួយគ្នាបានខ្ញុំគ្រាន់តែចង់ឲ្យពេលវេលាដែលនៅសល់ប្រហែលខ្ញុំនឹងផ្ដល់ស្នាមញញឹមខ្ញុំភាពកក់ក្ដៅវាគ្រប់គ្រាន់ក៏ចង់មានមនុស្សម្នាក់ផ្ដល់ក្តីស្នេហាមួយដែរស្រឡាញ់គ្នាមិនប្រូដែរដូចស្នេហាប្រសើរស្រឡាញ់គ្នាមិនប្រូដែរបងប្រដាំចាប់ពីថ្ងៃនេះតទៅឈប់តាក់ទងជាមួយកូនស្រីពូទៀតយូស្នេហាប្រនិស័យពិតជាឲ្យខ្ញុំបានជួបជាមួយនឹងមនុស្សដែលល្អពិតមែនប៉ុន្តែវាស្នាបានបង្រត់ឲ្យយើងបែកគ្នាបើសិនលើលោកនេះពិតជាមានអពុទ្ធហេតុពិតមែនខ្ញុំសង្ឃឹមថានឹងបានជួបគ្នាម្ដងទៀត